ឃើញផ្ទាល់ភ្នែកអស់ហើយឃើញតាំងពីក្នុងទូរស័ព្ទឃើញផ្ទាល់ភ្នែកទៀតបាយបដាគ្នាមួយគេនៅក្នុងបន្ទប់2នាក់ទៀតឥឡូវបាយចង់បកស្រែអីទៀតគ្រាន់តែបងចូលដោះប៊ីក្នុងទស្សនៈខោដែរខោមនុស្សប្រុសស្រីនៅក្នុងបន្ទប់តែ2នាក់ខោដែរខោចុះពីទួយបងដេកជាមួយម៉ែបងហ៎តែ2នាក់មិនក៏មិនខោមួយម្ដាយមួយកូនមួយសាច់ឈាមដតៃមួយចប់សាច់ឈាមគ្នាអូនច្បាស់ទេតែគេជាស្រីច្បាស់ឃើញពាក់សក់វែងអ្នកដេកជាមួយបងយប់នោះអ្នកណាគេមិនមែនជាស្រីម្នាក់នឹងទេគ្មានឯងឃើញស្រីច្បាស់ហាសក់វែងនេះមិនមែនទេសក់វែងដល់អូដីហើយពាក់រ៉ូបអូដីទៀតបងហ៊ានស្បត់ស្បត់ឥឡូវស្បត់ហ៎មិនមែនជាស្រីនោះទេឯណាគេចុះបងដេកជាមួយប្រុសដូចគ្នាតើអេតតអេឈប់ឈប់ឈប់មិននិយាយគ្នាថាយើងផ្ទះនេះអាសង្សារមានស្រីយំសឹកជឺដល់សង្សារមានប្រុសទេអូយងាប់ហើយមានប្រុសចប់ហើយត្រូវគ្នាវិញបានទេបានទេឥឡូវបើចង់ត្រូវសុំតាមម្ដាយឯងបងដេកចិត្តហើយត្រូវគ្នាវិញបានទេអេឈប់ឈប់សួរសិនបានប៉ុន្មានហ្នឹងខំលុចចង្កងបងខំជាខំទៅទៀលនេះគេឲ្យទៅធ្វើ MC ទៀលគេច្រៀងហេតុតែចង់ល្បីបងប្អូនសុខសប្បាយទេបាទសុំសម្លេងទៀតដៃមួយមកអរគុណច្រើនបងប្អូនយើងចូលរួមទស្សនាច្រើនមែនទែនបាទព្រោះថាការប្រគំតន្ត្រីជាផាស៊ីតរបស់យើងគឺថាតែងតែនាំឲ្យបងប្អូនទាំងអស់គ្នាសប្បាយរីករាយបងយកក្លាសេអេបេប៊ីថាជីផាក់អីស្តានឹងឆ្ងាញ់ហ៎នេះឲ្យម៉ាក់គ្នាយកដាក់ក្រាក់ពូតឡានហ្នឹងញ៉ាំអានឹងទៅអូនបងគោះឲ្យណាប្រះអូនយើងព្រឹកដងឲ្យខាត់ពេលបាទតោះតោះ
មួយពីរបីឈៀមមួយបងប្អូនយើងមួយសិនឈៀមបងប្អូនយើងមួយបាទអូបងប្អូនយើងក៏ឈៀដែរណាឈៀហើយបិចុកគេយ៉ាងមិនដែរដល់នេះបាទរសជាតិផ្អែមឆ្ងាញ់អានឆ្ងាញ់មានកម្លាំងមកបានកំពុងមានសាច់ចូលពេលខ្ញុំទៅស្លាប់ពងកណាបើយើងមានជាតិយិនសិនក្នុងហ្នឹងណាបាទបាទតែនេះមកចង់ឲ្យដល់ជើងបាត់ពីដើមមកបាត់មើលយកបាត់ណាដែលព្រោះក៏លួចបាត់របស់អ្នកគ្រូរស់សេរីសធាក៏បានអ្នកគ្រូប៉ែនប្រនក៏បានអ្នកគ្រូហ៊ុយមាសក៏បានដែរបាត់អីក៏បានដែរតែដល់នេះគឺថាព្រោះបាត់ច័ន្ទអើយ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 អូច័ន្ទអត់ហ្នឹងតោះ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 បាទ1 2 3 3មកបង្កាន់ឲ្យច័ន្ទអើយរេសលអមលេទេប៉ុន្តែមីមេអ្នកនៅអើយសែនឆ្ងាយថ្ងៃណាបើណែបនឹងកាយបើនៅឆ្ងាយជុំមិនដល់អូហូយអូសលេងព្រោះហ្នឹងនិយាយថាគិតព្រោះគិតប៉ុន្តែខ្ញុំអស់មកកំប៉ុងហ្នឹងបងជឿថាសំលេងថាតែព្រោះជាងហ្នឹងទៀតអូយព្រោះលះហ្មង